បាទស្វាគមន៍បងប្អូនអឺនេះគឺថាដំណឹងមួយដ៏កក់ក្ដៅដែរដំណឹងមួយដ៏អ្នកបងប្អូនដែលគាត់ចង់ទៅកូរ៉េអញ្ចឹងណាបាទគេថាបងប្អូនណាដែលចង់ទៅធ្វើការនៅកូរ៉េរយៈពេលខ្លីហ្នឹងហើយប្រហែលជាគាត់មានអីពិសេសដឹងហ្នឹងហើយអញ្ចឹងបងប្អូនដែលចង់ទៅធ្វើការនៅប្រទេសកូរ៉េបាទលក្ខណៈរយៈពេលខ្លីបាទនំហ្នឹងមិនដឹងថាគាត់ចង់និយាយថាអឺយើងទៅតែថាយើងចាប់ដើមរៀនរយៈពេលខ្លីឬមួយក៏ធ្វើការរយៈពេលខ្លីទេចាំសួរនាំបន្ថែមទៀតបានបាទអញ្ចឹងបងប្អូននេះមានចំណាប់អារម្មណ៍ចំពោះធ្វើការនៅកូរ៉េបងប្អូនអាចតាក់ទងតាមយកលេខ Telegram 0972031685និង015586050ហើយ Telegram 0979551580បាទបងប្អូនអាចតាក់ទងតាម Telegramនឹងបានហើយតទៅតាមលេខទូរស័ព្ទក្នុងវីដេអូនឹងបានអរគុណជួបទីវីដេអូក្រោយ